ទស្សនវិជនជាទីគោរពក្រសួងការបរទេសរុស្ស៊ីបានឲ្យដឹងនៅក្នុងសេចក្តីថ្លែងការណ៍មួយថាអ៊ុយក្រែនបានប្រើប្រាស់ drone វាយប្រហារមកលើទីក្រុងមូស្គូនិងដំបង់នៅចំវិញខណៈ drone ចំនួន5គ្រឿងត្រូវបានបាញ់ទម្លាក់គូបញ្ជាក់ថាភ្លាមៗបែបនេះមិនទាន់មានការអត្ថាធិប្បាយណាមួយនៅឡើយទេពីសំណាក់ទីក្រុងគៀវជំវិញការអះអាងរបស់ទីក្រុងមូស្គូ នៅថ្ងៃអង្គារនេះរុស្ស៊ីបានអះអាងថាអ៊ុយក្រែនបានបើកការវាយប្រហារមួយដោយប្រើប្រាស់ដ្រូនមកលើទីក្រុងមូស្គូនិងតំបន់ជុំវិញដែលបានបង្កការរំខានដល់ប្រតិបត្តិការជើងហោះហើរនៅឯអាកាសយានដ្ឋានមួយកន្លែងរបស់រដ្ឋាភិបាលនៃប្រទេសរុស្ស៊ីនេះបតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអង្គារទី4ខែកក្កដាឆ្នាំ2023ក្រសួងការបរទេសរុស្ស៊ីបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍យ៉ាងដូចនេះថាការពិព្រឹកថ្ងៃអង្គារនេះយើងបានតបស្កាត់នឹងការប៉ុនប៉ងធ្វើសកម្មភាពភេរវកម្ម បរកម្មរបស់រដ្ឋាភិបាលទីក្រុងគៀវតាមរយៈការបាញ់ស្កាត់នៅយន្តហោះត្រូន5គ្រឿងយន្តហោះត្រូនទាំងនោះត្រូវបានបាញ់ទម្លាក់នៅក្នុងតំបន់មូស្គូដែលជាដំបាននៅជុំវិញនឹងរដ្ឋធានីមូស្គូហើយពុំមានការខូចខាតឬក៏មនុស្សរងគ្រោះថ្នាក់នៅឡើយយ៉ាងណាមិញការចុះចតនិងហោះឡើងនៅអាកាសយានដ្ឋានណូកូវိုរបស់ទីក្រុងមូស្គូត្រូវបានផ្អាកអររយៈពេលប្រមាណម៉ោងមុនត្រូវបានអនុញ្ញាតឲ្យបន្តប្រតិបត្តិការជាធម្មតាវិញក៏បញ្ជាក់ផងដែរថាភ្លាមៗបែបនេះមិនទាន់មានការអត្ថាធិប្បាយ ពី50ដុល្លារទេពីសំណាក់ទីក្រុងគៀវជុំវិញនឹងការអះអាងរបស់ទីក្រុងមូស្គូកន្លងមកអ៊ុយក្រែនពុំធ្លាប់ចាញ់មុខទៅខ្លួនត្រូវជាសាធារណៈនោះឡើយសម្រាប់កាវីប្រហានៅក្នុងទឹកដីប្រទេសរុស្ស៊ីផ្ទាល់ឬមួយក៏នៅតាមបានក្រីមីជាឧបទ្វីបដែលត្រូវបានរុស្ស៊ីគ្រប់សពយកពីអ៊ុយក្រែនកັບពីឆ្នាំ2014